គ្នាបាទសុខសប្បាយដែរទេបាទអញ្ចឹងថ្ងៃនេះបាទជួបជាមួយលោកគ្រូបន្តទៀតណាទាក់ទងទៅនឹងការរៀនអាននិងការបកប្រែភាសាអង់គ្លេសជាមួយលោកគ្រូទាំងអស់គ្នាបាទអញ្ចឹងនេះគឺជាអត្ថបទកាសែតមួយដែលលោកគ្រូដកសងចេញពីកាសែតភ្នំពេញប៉ុស្តិ៍មកបង្ហាញទៅដល់អ្នកសិក្សាទាំងអស់គ្នាណាបាទចឹងនេះគឺចំណងជើងដែលយើងថាភ្នំពេញ Police prepares nearly 3,000 troops for the 12 ASEAN Para Games បាទនេះគឺជាចំណងជើងដែលគឺជាព័ត៌មានបាទថ្មីណានៅក្នុងប្រទេសកម្ពុជាយើងដែលប្រទេសកម្ពុជាយើងនឹងរៀបចំធ្វើជាម្ចាស់ផ្ទះបាទទៅលើ Para Games បាទអញ្ចឹងកុំឲ្យខាតពេលអស់គ្នាតោះយើងនាំគ្នាទៅសិក្សាទៅលើ vocabulary ឬក៏វិទ្យាស័ព្ទបាទនៅក្នុងអត្ថបទនេះទាំងអស់គ្នាណាបាទការរៀនអានអត្ថបទកាសែតយើងត្រូវចេះពាក្យពេចន៍ឲ្យបានច្រើនណាទើបយើងយល់អត្ថន័យពាក្យទាំងអស់នៅក្នុងអត្ថបទបាទអញ្ចឹងលោកគ្រូសូមលើកយកពាក្យទាំងអស់នេះដែលនឹងបង្ហាញដល់អ្នកគ្នាបាទអញ្ចឹងមុននឹងចាប់ផ្ដើមបាទលោកគ្រូតែងតែសូមការលើកទឹកចិត្តពីអ្នកសិក្សាទាំងអស់ណាបាទសូមជួយចុចពាក្យ subscribe បាទនឹងយករូបកណ្ដឹងណាហើយយកពាក្យថា all ដើម្បីទទួលបាននៅវីដេអូថ្មីទៀតពីលោកគ្រូផងដែរបាទអញ្ចឹងសូមអរគុណណាអញ្ចឹងនេះ vocabulary បាទទី1គឺពាក្យដែលយើងរៀនគឺ brigadier general បាទ brigadier general បាទមានន័យថាឧត្តមសេនីយ៍ត្រីបាទspokesman បាទអ្នកនាំពាក្យ and municipal police បាទគឺប៉ូលីសក្រុង okay the next word is troops បាទគឺកងទ័ពឬក៏ទាហានអញ្ចឹងណា okay as well as ជា preposition បាទយើងមកដល់ព្រមទាំងបាទ and deputy commissioner បាទ deputy commissioner បាទយើងមកដល់ស្នងការប៉ូលីសរងបាទ respective បាទ respective ហ្នឹងយើងបកថារៀងខ្លួននីមួយឬក៏ទីតីបាទ and the next word is professional forces បាទ professional forces មានកម្លាំងជំនាញ intervention បាទគឺអន្តរាគមន៍ arise លើកឡើង okay and fire suppression មានការពន្លត់អគ្គិភ័យ prevention unit បាទ prevention unit គឺ unit ហ្នឹងគឺអង្គភាពណាអង្គភាពបង្ការឬការពារផ្សេងៗបាទហើយ lt.gen នេះអានេះគឺជា shortcut ទេគឺជាពិកាត់ទេដែលមកពី lieutenant បាទ lieutenant general បាទ lieutenant general គឺឧត្តមសេនីយ៍ឯកបាទអញ្ចឹងនេះគឺជាពាក្យណាដែលយើងសិក្សាដែលយើងកំពុងតែសិក្សាហ្នឹងនៅក្នុងអត្ថបទរបស់យើងបាទហើយសង្ឃឹមថាពាក្យទាំងអស់នេះនឹងមានប្រយោជន៍សម្រាប់អ្នកដែលចង់ដឹងរៀនភាសាអង់គ្លេសណាបាទឥឡូវកុំឲ្យខាតពេលបាទសូមអ្នកទាំងអស់គ្នាបាទទៅរៀនអាននិងបកប្រែជាមួយលោកគ្រូទាំងអស់គ្នាណាអូខេបាទនេះគឺជាអត្ថបទបាទដែលគេដាក់ចំណងជើងបាទភ្នំពេញ Police prepare nearly 3,000 troops for the 12 ASEAN Para Games បាទអញ្ចឹងពេលយើងបកប្រែបាទយើងបកប្រែនេះ Police នេះមុនណាបាទភ្នំពេញអញ្ចឹងភ្នំពេញ Police មានថាគឺ Police នៅទីក្រុងភ្នំពេញហ្នឹង prepares បាទរៀបចំបាទគាត់ធ្វើការរៀបចំអ្វីដែរបាទនេះ prepare គឺយើងបកពាក្យ troop បាទ troop ហ្នឹងគឺកងទ័ពឬក៏ទាហានអញ្ចឹងណាបងប្អូនហ្នឹងហើយបាទទាហានចំនួនប្រមាណបាទគឺចំនួនnearly នេះចិត្តណាឬក៏ស្ទើរតែបាទគឺចិត្តចំនួន 3,000 នាក់បាទ 3,000 នាក់សម្រាប់អីគេបាទនេះសម្រាប់គឺកីឡា Para ASEAN ណា
លើកទី12មានណាគឺសម្រាប់កីឡាអាស៊ាន Para Games បាទលើកទី12បាទPara Games ហ្នឹងមានន័យថាម៉េចបងប្អូនគឺតកតងទៅនឹង ASEAN Para Games ហ្នឹងគឺលើកទី12ហ្នឹងមានការរៀបចំសម្រាប់ការប្រកួតអ្នកជនពិការបាទកីឡាជនពិការបាទគាត់អាចធ្វើការចូលរួមប្រកួតបាទឥឡូវចង់ដឹងច្បាស់ថាតើមានខ្លឹមសារណាជាមួយនឹងអត្ថបទហ្នឹងបាទជើងអានទាំងអស់គ្នាបាទ Brigadier General San Sokha spokesman for the Phnom Penh Municipal Police confirmed on May the 31st that Phnom Penh Municipal Police has prepared more than 2,800 troops to provide security and orders for the 12th ASEAN Para Games, which Cambodia is hosting. បាទយើងអានប៉ុណ្ណឹងបាទហើយយើងត្រឡប់ទៅបកទៅខាងលើវិញបាទគឺយើងបកថានេះហើយគឺ Brigadier General នេះយើងបកថាយើងបកថាឧត្តមសេនីយ៍ត្រីបាទឧត្តមសេនីយ៍ត្រីបាទអញ្ចឹងឧត្តមសេនីយ៍ត្រីលោកសានសុកសីហាបាទហើយគាត់ក៏ជាអ្នកនាំពាក្យបាទអ្នកនាំពាក្យហ្នឹងសម្រាប់នេះ Municipal Police គឺប៉ូលីសក្រុងភ្នំពេញយើងហ្នឹងបាទគាត់ជាអ្នកនាំពាក្យប៉ូលីសក្រុងភ្នំពេញគាត់បានបញ្ជាក់បាទកាលពីថ្ងៃទី31ខែឧសភាបាទគាត់បញ្ជាក់ថាម៉េចគាត់ថាគាត់បានបញ្ជាក់ថាប៉ូលីសក្រុងភ្នំពេញហ្នឹងគឺគាត់ប៉ូលីសក្រុងភ្នំពេញហ្នឹងបានរៀបចំកងទ័ពឬក៏ទាហានច្រើនជាងបាទ2800នាក់បាទដើម្បីផ្ដល់នៅសុវត្ថិភាពនិងសណ្ដាប់ធ្នាប់បាទសន្តិសុខក៏បានដែរបាទសន្តិសុខនិងសណ្ដាប់ធ្នាប់បាទសម្រាប់កីឡាអាស៊ាន Para Games លើកទី12បាទដែលកម្ពុជាកំពុងឬក៏នឹងធ្វើជាម្ចាស់ផ្ទះបាទអញ្ចឹងនេះគឺជាព័ត៌មានណាជូនអ្នកទាំងអស់គ្នាណាយើងរៀនអានភាសាអង់គ្លេសចេះភាសាអង់គ្លេសហើយដឹងទទួលបានព័ត៌មាននៅក្នុងសង្គមយើងឬក៏ជុំវិញពិភពលោកទៀតផងដែរបាទតាមរយៈការរៀនភាសាអង់គ្លេស according to Sokha regarding the defense plans for the 12 ASEAN Para Games the Phnom Penh Municipal Police has set out a clear plans using a total force of about 2,800 people with the direct confirmation of Lieutenant General Sokha Deputy Commissioner បាទយើងអានប៉ុណ្ណឹងហើយយើងត្រឡប់ទៅបកខាងលើវិញណានេះយើងបើ according to មានថាយោងទៅតាមលោកសីហាបាទលោកសីហាបាទគាត់មានប្រសាសន៍ថាម៉េចយោងតាមសម្ដីរបស់គាត់ថាចំពោះបាទ regarding យើងบอกថាចំពោះផែនការការពារបាទ defense plans បាទផែនការការពារសម្រាប់កីឡា Para Games អាស៊ានលើកទី12ហ្នឹងបាទប៉ូលីសក្រុងភ្នំពេញបាទនេះណាប៉ូលីសក្រុងភ្នំពេញបានដាក់ចេញនៅបាទ set out បាទបានបណ្ដាក់ចេញនៅឬក៏បង្កើតនៅផែនការដែលច្បាស់លាស់មួយបាទ clear plans បាទផែនការច្បាស់លាស់មួយ using ដោយប្រើប្រាស់កម្លាំងសរុបបាទ total forces បាទកម្លាំងសរុបប្រហែលជា about នៅពេលនេះបងថាប្រហែលជា 2,800 នាក់បាទជាមួយនឹងការបញ្ជាក់ដោយផ្ទាល់បាទ direct confirmation បាទពីដោយផ្ទាល់បាទពីឧត្តមសេនីយ៍ឯកបាទពីឧត្តមសេនីយ៍ឯកសថេតហើយនឹងជាស្នងការរងបាទ Deputy Commissioner. The spokesman said that for this plan the roles and responsibilities are divided according to the skill as well as the relevant forces to take responsibility according to their respective tasks បាទអញ្ចឹងមានថាអ្នកនាំពាក្យបាទអ្នកនាំពាក្យហ្នឹងក៏បានមានប្រសាសន៍ថា
ចំពោះផែនការមួយនេះបាទ discipline បាទ roles បាទ role ហ្នឹងគឺទូនាទីហើយ responsibility នេះគឺការទទួលខុសត្រូវបាទអញ្ចឹងចំពោះទូនាទីហើយនិងទំនួលខុសត្រូវគឺត្រូវបានគេបែងចែកបាទ are divided ត្រូវបានគេបែងចែកយោងទៅតាមបាទ according យោងទៅតាមជំនាញបាទ as well ព្រមទាំងបន្ទាប់មក relevant forces បាទគឺកម្លាំងដែលជាប់ពាក់ព័ន្ធបាទព្រមទាំងកម្លាំងដែលជាប់ពាក់ព័ន្ធបាទដើម្បី take responsibility មានដើម្បីទទួលខុសត្រូវបាទសួរត្រូវទៅតាមបាទ according to បាទទៅតាមភារកិច្ចឬការងាររៀងៗខ្លួនបាទរបស់ពួកគេបាទ respect task ហ្នឹងគឺការងាររៀងៗខ្លួនរបស់ពួកគេបាទអូខេឥឡូវទៅមុខទៀតបាទ In addition, Sokha continued that the force is set up at the venues, hotels along the road, as well as at the resorts and entertainment location, where the delegates are also athletes willing to go and take part in the entertainment location. បាទនេះយើងបក add in addition មុនទៅថាលើសពីនេះទៀតឬក៏បន្ថែមពីលើរឿងនោះទៀតបាទលោកសីហាគាត់បានបន្តទៅថាកម្លាំងហ្នឹងគឺត្រូវបានគេបង្កើតឡើងនៅទីកន្លែងបាទនៅទីកន្លែងដូចជានៅសន្តាគារហើយនឹងតាមបណ្ដោយផ្លូវហើយព្រមទាំងនៅរមណីយដ្ឋានបាទ resort បាទរមណីយដ្ឋានហើយនឹងទីតាំងកំសាន្តផ្សេងៗទៀតបាទ entertainment location ដែលប្រតិភូបាទដែល delegates ប្រតិភូហើយគឺជាហើយជាមួយនឹងអត្តពលិកបាទ athlete អត្តពលិកគឺមានបំណងចង់ទៅហើយនឹងចូលរួម go and take part បាទ take part ចូលរួមបាទនៅទីកន្លែងកំសាន្តផ្សេងៗបាទអញ្ចឹងគាត់ដាក់កម្លាំងនៅការពារនៅទីនោះណា In addition to more than 2,800 professional forces, he claimed that there are also district intervention forces and special intervention forces that are ready to act as problems arise. បាទយើងអានប៉ុណ្ណឹងយើងបកពីលើមកវិញថាបន្ថែមពីលើកម្លាំងជំនាញដែលច្រើនជាង 2,800 នាក់នោះគាត់ក៏បានបញ្ជាក់ថាគឺមាននេះមានអីគេនេះមាននេះintervention forces គឺកម្លាំងអន្តរាគមន៍ថ្នាក់ខណ្ឌផងដែរបាទ district បតខណ្ឌណាផងដែរហើយនឹងកម្លាំងអន្តរាគមន៍ពិសេសបាទ special intervention forces បាទគឺកម្លាំងអន្តរាគមន៍ពិសេសthat are ready បាទដែលរៀបចំពីរាល់អស់ហើយដើម្បីធ្វើប្រតិបត្តិការបាទ to act ហ្នឹងគឺធ្វើសកម្មភាពឬប្រតិបត្តិការ if ប្រសិនបើបញ្ហាណាមួយបាទគឺកើតមានឡើងបាទឬក៏លើកឡើងបាទ alright the Phnom Penh Municipal Police also has a fire suppression and prevention unit បាទយើងបកនេះថាប៉ូលីសក្រុងភ្នំពេញហ្នឹងជាមួយនេះផងដែរក៏មានអង្គភាពបង្ការឬការពារពលរដ្ឋអភិភ័យផងដែរបាទអញ្ចឹងគឺមានអង្គភាពជាច្រើនណាចូលរួមដើម្បីការពារសុវត្ថិភាពបាទជួនកីឡាករនិងប្រជាជនយើងទាំងអស់គ្នាណាក្នុងកំឡុងកីឡា Para Games នេះឯងបាទអញ្ចឹងការរៀនអាននិងការបកប្រែរបស់លោកគ្រូក៏បានដល់ទីបញ្ចប់ណាអញ្ចឹងលោកគ្រូសូមអធិស្ឋានពីសំណាក់អ្នកសិក្សាទាំងអស់ណាបើសិនបើមានការខ្វះខាតឬលើសលួសយ៉ាងណាបាទសូមអញ្ចឹងលោកគ្រូមានប៉ុណ្ណឹងទេសូមអរគុណសូមជម្រាបលាបាទ